បាទជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមធ្វើការបង្ហាញជូននៅគន្លឹះសម្ងាត់4នៅលើប្រព័ន្ធប្រតិបត្តិការ iOS 11ដែលអ្នកប្រើប្រាស់ iPhone ភាគច្រើនមិនទាន់ដឹងបាទគន្លឹះទី1នោះគឺជារបៀបបដូរទីតាំង icon កម្មវិធីនៅលើអេក្រង់ home screenដោយអាចបដូរម្ដងបានច្រើនបាទហើយសម្រាប់របៀបធ្វើគឺយើងគ្រាន់តែចុចលើ icon ណាមួយឲ្យវាតម្រូវហ្នឹងទៅហើយយើងចុចទៅលើ icon ដតៃទៀតដែលយើងចង់បដូរទីតាំងវាបាទចុចអញ្ចឹងទៅឧទាហរណ៍បាទបន្ទាប់មកយើងចង់បដូរទៅណាទីណាក៏បានដែរបាទម្លេះហ្នឹងបាទគឺវាងាយស្រួលមែនតើគន្លឹះទី2គឺស្វែងរកមុខងារផ្សេងៗនៅក្នុងកម្មវិធី setting ដោយនៅក្នុង iOS 11គឺវាអនុញ្ញាតឲ្យយើងស្វែងរកនៅមុខងារតូចៗនៅក្នុង setting តាមរយៈការប្រអប់ search ដែលយើងអាចទាញវាចុះមកហើយស្វែងរកចុចទៅលើប្រអប់ search តើយើងវាយប្រហែលយើងចង់រកមុខងារ Siri យើងវាយ Siri មកក៏វាចេញម្ដងតែម្ដងបាទបើមិនចាប់បាច់ចូលទៅកាន់ផ្នែកវាតូចៗនាំតែវិញឆ្ងាយទេសម្រាប់កលិះទី3គឺមុខងារថតអេក្រង់បាទសម្រាប់ iOS 11នៅពេលដែលយើងថតអេក្រង់យើងចុច2ដងជាប់គ្នាអញ្ចឹងវានឹងចេញមកអេក្រង់ដែលយើងថតហើយយើងចុចលើវាមកយើងអាច edit ទៅលើរូបនោះដោយអាចបន្ថែមអក្សរគូចំណាំថែមអក្សរអ្វីបាទច្រើនមកអាចក្របវាចូលឡើងបានយ៉ាងស្រួលបាទដូចជាយើងអាចថែមអក្សរថាយីឌីនដាក់អក្សរខ្មែរ logo ឲ្យបានមកអស់មកបាទនេះតោះចិត្តដាននេះយើង save ទៅបាទកន្លឹះទី4គឺបាទទី4គឺតាក់ទងទៅនឹងមុខងារ scan QR code ដែល Apple បានដាក់បញ្ចូលទៅនៅក្នុងកម្មវិធីកាមេរ៉ាផ្ទាល់តែម្ដងបាទដោយយើងគ្រាន់តែបើកកម្មវិធីកាមេរ៉ាទៅយើង scan យើងស្វែងរក QR code ណាមួយដែលយើងចង់បានប្រហែលនេះបាទនៅពេលដែលវាគ្រាន់តែដាក់ពុបវាចេញមកភ្លាមទៅវា scan load ជា notification នៅលើនេះហើយបន្ទាប់ពីយើងចុចទៅវាមានបង្ហាញមកបាទខ្ញុំពេញអញ្ចឹងបាទអរគុណសម្រាប់ប្រិមត្តចំណាយពេលតាមដានការបង្ហាញរបស់រងាការងារផុតតិចបាទពេញចិត្តវីដេអូនេះសូមជួយចុច like និង share បាទសូមអរគុណសូមជម្រាបលា